ខ្សែដៃសុខភាពបងបងតែងតែធ្លាប់ថាទិញខ្សែដៃសុខភាពនាំចូលពីគេប៉ុន្តែនេះគឺជាស្ពាន់ហុតឈាមរបស់ខ្មែរយើងដែលសុទ្ធបងប្អូនអាច ឈ្មោះវាចឹងបងប្អូនកុំ ឈ្មោះវាអញ្ចឹងប៉ុន្តែយើងសូមដាក់ដៃដាក់ឈ្មោះឲ្យថាខ្សែដៃសុខភាពចុះនេះគឺជាស្ពាន់ខ្មែររបស់យើងបងប្អូនដែលមានម៉ាស៊ីនអាចយកពិនិត្យមើលបានខ្ញុំធានាដែលអត្ថប្រយោជន៍របស់ខ្សែដៃស្ពាន់នេះគឺវាជួយដល់សុខភាពទៅលើជួយសម្រួលសម្ពាធឈាមចរន្តឈាមក្នុងរាងកាយរបស់យើងជាពិសេសអ្នកម្ដាយដែលមានវ័យចាស់គឺចរន្តឈាមរបស់យើងអត់ដូចក្មេងទេវាតែងតែឡើងចុះអញ្ចឹងដើម្បីជួយគ្រប់គ្រងឬក៏លក្ខណៈថាមានគ្រូពេទ្យប្រចាំកាយកូនកូនអាចធ្វើការទៅជាខ្សែដៃមួយឲ្យគាត់ពាក់ជាប្រចាំនៅលើដៃរបស់គាត់ដើម្បីជួយឲ្យគាត់គេងលក់ស្កប់ស្កល់ជួយដំណេករបស់គាត់ឲ្យល្អប្រសើរឡើងវិញជួយឲ្យសង្កេតថាភាពមួម៉ៅឬក៏ភាពតានតឹងដែលនៅមាននៅជាប់ខ្លួនរបស់គាត់ហ្នឹងជួយបន្ថយហើយមួយទៀតក៏ជួយនាំលាបលាបមិនដោយសារនេះប្រភេទជាត្បូងថ្មនេះក្រមួនខ្មុំអានេះហ្គាច់អានេះក្រមួនខ្មុំអានេះក្រមួនទឹកខ្មុំអញ្ចឹងវាជាប្រភេទត្បូងថ្មធម្មជាតិដែលពាក់ទៅ បោះក្នុងស្រុករបស់យើងហ្មង ចាក្នុងស្រុករបស់យើងបងប្អូនអាចយកទៅធ្វើប្រសិទ្ធិបានអញ្ចឹងបងប្អូនមកគិតទៅមើលស្ពាន់ខ្មែរយើងត្បូងខ្មែរយើងពាក់ទៅវាកាន់តែមានរាសីបូកផ្សំនឹងការជួយសុខភាពអ្នកម្ដាយរបស់យើងផងដែរអញ្ចឹងចូលឆ្នាំឆ្នាំនេះបដូរពីការជូនលុយមកជូនខ្សែដៃទៅអ្នកម្ដាយរបស់យើង។